ចានពុកសាឡាញដែលមានតម្លៃ១រហូតទៅដល់ប្រមាណ២,០០០ឡារនិងសម្ភារៈប្រើប្រាស់នៅក្នុងផ្ទះដែលផលិតចេញពីវត្ថុធាតុដើមគ្រីស្តាល់រួមទាំងកម្រាលតុកដែលផលិតចេញពីកប្បាសសុទ្ធបានដាក់លក់នៅក្នុងប្រទេសកម្ពុជាហើយកាលពីល្ងាចថ្ងៃអង្គារទី៩ខែមីនាឆ្នាំ២៥១៣ផលិតផលនេះបានបើកសម្ពោធដាក់លក់បម្រើអតិថិជននៅក្នុងហាង Mission Bienvenue ដែលមានទីតាំងនៅតាមបណ្ដោយផ្លូវអ្នកញ៉ាញឹកជូឡុង សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនឌីទ្រីភ្នំពេញលោកកុយកល្យាណម្ចាស់ហាង Mission Bienvenue ប្រចាំនៅកម្ពុជាបានឲ្យដឹងថាផលិតផលគ្រឿងសង្ហារឹមល្អៗមានតម្លៃស្តង់ដារពិភពលោកម៉ាក់បាការ៉ាត់បឺណាដូនិងហ្សាកូវហ្វ្រង់សេដែលនាំចូលមកពីប្រទេសបារាំងបានដាក់តាំងបង្ហាញជូនអតិថិជននៅកម្ពុជាដែលមានទីតាំងធំជាងគេនៅក្នុងតំបន់អាស៊ាន លោកបានបន្ថែមថាការនាំចូលផលិតផលសុទ្ធល្អមានតម្លៃថ្លៃនៅប្រទេសកម្ពុជានេះគឺដើម្បីចូលរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាហើយជាពិសេសទីនោះផ្ដល់ភាពងាយស្រួលដល់អតិថិជននៅក្នុងការស្វែងរកទិញផលិតផលទាំងអស់នេះនៅក្នុងប្រទេសកម្ពុជាដោយមិនចាំបាច់ចំណាយពេលវេលាទៅរកទិញទៅដល់ប្រទេសបារាំងនោះទេ ផលិតផលនេះដែលយើងយកនាំចូលមកនៅស្រុកខ្មែរជាផលិតផលមួយដែលមិនអាចមានការផលិតនៅប្រទេសដទៃទៀតទេហើយនៅប្រទេសបារាំងជាប្រទេសមួយដែលមានប្រវត្តិសាស្ត្រច្រើនទៅលើការផលិតនៅផលិតផលផ្សេងៗដូចជាម៉ាកបាការ៉ាជាម៉ាកមួយដែលគាត់ផលិតឡើងសម្រាប់ស្ដេចឬក៏អ្នកនយោបាយរដ្ឋមន្ត្រីផ្សេងៗ គាត់ចង់មានប្រសាសន៍ថាទីផ្សារនៅស្រុកខ្មែរយើងទើបតែចាប់ផ្ដើមរីកចម្រើនអញ្ចឹងដូចនៅកន្លែងគាត់មកជាមួយមីនយូយើងរកតែផលិតផលណាដែលសុទ្ធផលិតសុទ្ធសម្រាប់យកមកឲ្យអតិថិជននៅស្រុកខ្មែរអញ្ចឹងការផលិតរបស់ផលិតផលនីមួយៗគឺវាពិសេសចំណុចពិសេសរបស់វាគឺធ្វើដោយដៃអញ្ចឹងវាអត់មាននៅក្នុងតំបន់ឯផ្សេងទៀតទេគឺវាមានតែនៅស្រុកខ្មែរហើយបើមិនជាយើងរកនៅប្រទេសផ្សេងៗទៀតក៏អត់មានដែរ សូមបញ្ជាក់ថាផលិតផលចានពុកសាឡែនដែល ស្រោបពីមាសនិងគ្រឿងសង្ហារឹមដែលផលិតចេញពីគ្រីស្តាល់ម៉ាកបាការ៉ាត់គឺមានអាយុ251ឆ្នាំមកហើយវត្ថុមានតម្លៃនេះគឺជាផលិតផលមួយដ៏ល្បីល្បាញនៅលើពិភពលោកដែលត្រូវបានគេទទួលស្គាល់ថាជាក្រុមហ៊ុនតែមួយគត់ដែលប៉ិនប្រសប់ខាងរចនាផលិតផលដែលធ្វើដោយដៃនិងខ្លះជានិមិត្តរូបសិល្បៈនៃការរស់នៅបែបបារាំង